ពីការខិតខំប្រឹងប្រែងរបស់ព្រះទេវសទ្ធាពឿយមេតាគឺទូលបង្គំខ្ញុំកណាតមាភាពប្រហែលជា70ទៅ80%អញ្ចឹងអញ្ចឹងគេថាគ្រប់ត្រូលត្រូវតែប្រគេនទេវសទ្ធាវិញហើយជំទាវហេងតបានប្រគេនហើយណាគុំទៀមទាទៀតណាដល់ពេលសេចក្តីសម្រេចចេញមកសម្ដេចពោធិវាំងអំលំហេងវាផ្ទុយអំពីអាមតិលើកឡើងរបស់សមាជិកដែលគេអឺចេញយោបល់នោះលែងចេញមកដល់លែងបិទការទៀមទាប្រទេវសទ្ធាពឿយមេតាបិទការតវ៉ាទាំងអស់លោកពឿយមេតាឯងត្រូវតែបកគលវត្តខ្មែរនៅជប៉ុននេះមកឲ្យសង្ឃនាយកបើលោកឯងមិនបកគលឲ្យទេលោកឯងនឹងបាត់បង់នៅអ្វីៗទាំងអស់ហើយនឹងស្ដាយក្រោយអស់មួយជីវិតខ្ញុំឃើញអង្គប្រជុំលេងលោកគម្រាមចឹងតែម្ដងសម្លុតអញ្ចឹងក្នុងអង្គប្រជុំទាំងអភិបាលខេត្តទាំងស្ដេចសង្ឃចូលរួមច្រើនអង្គទៀតអត់ចេះខ្មាស់អត់មានរោគដំណោះស្រាយជូនកូនចៅជូនភាគីទាំងពីរដើម្បីរងាប់អធិការថាចូលមកដល់ស្ដេចសង្ឃហើយក្រែងមានឧបាយវិសេសណាមួយធ្វើឲ្យ